ជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមលំអរកាយគ្រប់នឹងជំរាបសួរទៅកាន់លោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីជំរាបសួរនឹងខ្ញុំឈ្មោះឡុងម៉ាលីជាសិស្សថ្នាក់ទី6 Communist Laboratory អន្តរជាតិសាខាទី9សាខាស្ទឹងមានជ័យថ្ងៃនេះផងដែររឿងនេះខ្ញុំបន្តបទចម្រៀងសេចក្តីសមនស្សរីករាយយ៉ាងក្រៃលែងមានកិត្តិយសឡើងមកធ្វើបទបង្ហាញមួយស្ដីពីប្រធានបទមួយដ៏ក្តៅកគុកទឹកនៅអន្តរជាតិយ៉ាងជ្រាលជ្រៅដែលបានចោទឡើងថាចូលបងរៀបរាប់អំពីគុណវិបត្តិនៃការពិសាគ្រឿងស្រវឹងលោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីមុននឹងឈានដល់ការបកស្រាយអធិប្បាយកែបញ្យល់ទៅលើប្រធានបទខាងលើសូមអនុញ្ញាតឲ្យរឿងនេះខ្ញុំលើកនៅពីគំនិតមួយចំនួនដូចតទៅពេលគំនិតទី1គុណវិបត្តិខាងបច្ចេកវិទ្យាភាពដែលមិនល្អអ្វីៗដែលមិនល្អពេលគំនិតទី2ពិសាថាបច្ចេកគុណនាមដែលមានអាជីរោះឆ្ងាញ់ជាប់មាត់ពេលគំនិតទី3គ្រឿងស្រវឹងខាងបច្ចេកនាមគ្រឿងដែលធ្វើឲ្យវែងស្មារតីលោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីឥឡូវនេះនឹងខ្ញុំសូមមកវាយអារម្មណ៍អ្នកទាំងអស់គ្នាមកចូលស្ដាប់នូវអត្ថន័យនៃប្រធានបទទាំងមូលនេះដូចតទៅជាការបណ្ដាគ្រឿងស្រវឹងគឺជាភេសជ្ជៈមួយប្រភេទដែលទទួលបានការពេញនិយមខ្លាំងទូទាំងពិភពលោកជាក់ស្ដែងពេលមានការវិធីសប្បាយឬការជួបជុំផ្សេងៗគ្រឿងស្រវឹងបានក្លាយជាភេសជ្ជៈទី1ដែលត្រូវបានគេជ្រើសរើសយកមកពិសាគ្រឿងស្រវឹងគឺជាស្រាបៀរជាច្រើនប្រភេទដែលមានសារធាតុយ៉ាងហៅថាអេតាណូលដែលសារធាតុនេះអាចធ្វើឲ្យមនុស្សស្រវឹងការពិសាគ្រឿងស្រវឹងគឺផ្ដល់គុណវិបត្តិច្រើនដូចជាវាអាចមានឥទ្ធិពលខ្លាំងទៅលើអារម្មណ៍និងស្ថានភាពផ្លូវចិត្តរបស់អ្នកបើក្នុងករណីយើងពិសាច្រើនវាមិនត្រឹមតែធ្វើស្រវឹងបាត់បង់ស្មារតីប៉ុណ្ណោះទេវាថែមទាំងអាចផ្ដល់ជាគុណវិបត្តិជាច្រើនទៀតដូចជាធ្វើឲ្យយើងលើកទឹកចិត្តយើងហ៊ានប្រព្រឹត្តសកម្មភាពអ្វីមួយដែលមិនចេះខ្លាចរអាដូចជាការហ៊ានបាក់បោកក្នុងកម្រិតល្បឿនមួយដែលលឿនខុសពីធម្មតាឬអាចបង្កជាគ្រោះថ្នាក់ផ្សេងៗដែលមិនបានតាំងចិត្តខណៈការប៉ះពាល់សុខភាពនៅពេលពិសាគ្រឿងស្រវឹងគឺវាអាចនឹងបង្កឲ្យមានជំងឺដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពដូចជាជំងឺថ្លើមជំងឺបេះដូងជំងឺមហារីកការប៉ះពាល់ដល់ខួរក្បាលនិងស្មារតីនិងប្រឈមនឹងការឡើងទម្ងន់ជាដើមមិនតែប៉ុណ្ណោះបើយើងពិសាគ្រឿងស្រវឹងច្រើនវាមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់សុខភាពប៉ុណ្ណោះទេវាថែមទាំងអាចបង្កឲ្យមានជាការប្រហារហិង្សាក្នុងគ្រួសារឃាតកម្មការរំលោភបំពាននិងខ្ជះខ្ជាយថវិកាទៀតផងដែលយើងមិននឹងមកខែនៅពេលមានកម្មវិធីជិតទៅអ្វីមួយយើងតែងតែពិសាគ្រឿងស្រវឹងដូច្នេះហើយបើក្នុងករណីយើងពិសាគ្រឿងស្រវឹងច្រើនយើងគួរតែរកកន្លែងមួយដែលអាចឲ្យយើងសម្រាកនិងឬរកភេសជ្ជៈដែលអាចបន្សាបជាស្រវឹងដើម្បីឲ្យយើងមានស្មារតីឡើងវិញនិងមិនបង្កឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងផងនិងអ្នកដទៃផងសរុបសេចក្តីមកការពិសាគ្រឿងស្រវឹងគឺផ្ដល់គុណវិបត្តិជាច្រើនដល់សុខភាពចំពោះសុខភាពរបស់យើងនិងស្ថានភាពផ្លូវចិត្តរបស់យើងដូច្នេះហើយយើងគួរតែពិសាគ្រឿងស្រវឹងក្នុងបរិមាណល្មមដែលមិនអាចធ្វើឲ្យប៉ះពាល់ដល់រាងកាយនិងសុខភាពរបស់យើងនិងប៉ះពាល់បង្កជាគ្រោះថ្នាក់ផ្សេងៗដល់អ្នកដទៃផងជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅកាន់លោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការអធិប្បាយរបស់នឹងខ្ញុំតែពីដើមរហូតដល់ចប់ប៉ុន្តែមុននឹងបញ្ចប់នេះខ្ញុំក៏សូមអរលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាជួបតែសេចក្តីសុខសុភមង្គលនិងជួបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លេចគ្នាឡើយហើយខ្ញុំក៏សូមអរលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលតាមបន្តអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលគឺ3កុំនិង3ការពារផងដែរសូមអរគុណ